រឿងរ៉ាវក្រុមហ៊ុនកាសូអេអេស៊ីទិញក្រុមហ៊ុនហោះហើរតម្លៃត្រឹមតែ25សេន Now everyone can fly ឬក៏លើនេះអ្នកណាក៏អាចធ្វើដំណើរតាមយន្តហោះបានព្រោះតែតម្លៃនៃក្រុមហ៊ុនកាសូមួយនេះត្រូវបានគេទិញនៅក្នុងតម្លៃ25សេនតែប៉ុណ្ណោះមិនដល់2000រៀលខ្មែរនោះទេតែមុនចូលដល់សាច់រឿងលម្អិតយើងក៏ចូលរួមអបអរសាទរនឹងស្វាគមន៍ក្រុមហ៊ុនកាសូអេអេស៊ីដែលបានសម្រេចចិត្តចុះហត្ថលេខានិងប្រកាសជាផ្លូវការបង្កើតក្រុមហ៊ុនអាកាសចរ AASEA Cambodia កាលពីថ្ងៃទី9ខែធ្នូឆ្នាំ2022កន្លងទៅនេះហើយកម្ពុជាក៏ជាប្រទេសទី5ក្នុងតំបន់អាស៊ីដែរដែលមានទីស្នាក់ការរបស់ក្រុមហ៊ុនអាកាសចរម៉ាឡេស៊ីមួយនេះហើយក្រុមហ៊ុនក្រុងនឹងចាប់ផ្ដើមដំណើរការជើងហោះហើរនៅកម្ពុជាចាប់ពីឆ្នាំ2023ខាងមុខឆាប់ឆាប់មុនឈានជើងដល់សប្តាហ៍ថ្ងៃក្រុមហ៊ុនអាកាសចរម៉ាឡេស៊ីអេអេស៊ីត្រូវបានគេលក់ក្រុមហ៊ុនទាំងមូលរួមទាំងយន្តហោះចាស់ចាស់តម្លៃត្រឹមតែ25សេនដែលមានពេលមួយនោះក្រុមហ៊ុនអាកាសចរអេអេស៊ីស្ទើរតែត្រូវគេបោះបង់ចោលទៅហើយប្រតែជួបបំណុលនិងបាត់ការហោះហើរទាំងស្រុងចោលតែម្ដងតែក៏ត្រូវបានអ្នកជំនួញម៉ាឡេស៊ីម្នាក់គឺលោកជូនីហ្វឺណាន់ដេសបានប្រកាសទិញពីរដ្ឋាភិបាលម៉ាឡេស៊ីនៅក្នុងតម្លៃថោកបំផុតត្រឹមតែ25សេននេះក៏ព្រោះតែសំអាងថាក្រុមហ៊ុនគឺមានតែឈ្មោះមានតែបំណុលជំទឹះជំពាក់លុយគេជាង11លានដុល្លារអាមេរិកនិងនៅសេសសល់យន្តហោះកញ្ចាស់ពីរគ្រឿងនៅក្នុងអាកាសយានដ្ឋានម៉ាឡេស៊ីទោះយ៉ាងមកដល់ពេលនេះក្រុមហ៊ុនអេអេស៊ីបង្កើតបាន28ឆ្នាំមកហើយដែលបង្កើតឡើងដំបូងនៅថ្ងៃទី20ខែធ្នូឆ្នាំ1993ហើយក្រោយមកក្រុមហ៊ុននេះក៏ត្រូវបានរដ្ឋាភិបាលម៉ាឡេស៊ីបានលក់ចេញទៅដល់សេដ្ឋីអ្នកចំនួនជាធំលោក Fernandez ក្នុងតម្លៃថោកបំផុតត្រឹមតែ25សេនដោយមិនរងចាំយូរលោក Fernandez បានទាញក្រដាស់ដាក់លើតុគិតផែនការដើម្បីស្រោចស្រង់ក្រុមហ៊ុនអាកាសចរដែលគេបោះបង់ចោលនេះហើយយន្តហោះហោះហើរឃើញមកលើប្រតិទិនម្ដងទៀតនឹងសាងប្រវត្តិសាស្ត្រថ្មីដឹកអ្នកដំណើរជុំវិញពិភពលោកនឹងសាងមុខមាត់យន្តហោះនៅតំបន់អាស៊ីឡើងវិញផងដែរថ្ងៃដំបូងដែលក្រុមហ៊ុន AASEA បានធ្លាក់ដល់ដៃ Fernandez គឺគាត់មិនទុកឲ្យសើមងយូរឡើយដោយលោកបានគិតឃើញកម្រិតមាសមួយនិងមានមហិច្ឆតាធំទៅនោះសេដ្ឋីចិត្តធំ Fernandez បានបង្កើតក្រុមហ៊ុនមួយលក់សម្បត្តិយន្តហោះតម្លៃថោកបំផុតដើម្បីតបស្នងទៅនឹងបេសកកម្មរបស់ខ្លួន Now everyone can fly ឬក៏នរណាក៏អាចជិះយន្តហោះបានហើយដើម្បីសម្រេចបេសកកម្មមួយនេះលោកក៏បានចេញផែនការលក់សម្បត្តិពីរប្រភេទឬយើងហៅថាយុទ្ធសាស្ត្រទីផ្សារលក់សម្បត្តិពីរប្រភេទដែលទី1គឺលក់សម្បត្តិសម្រាប់អ្នកជិះពីទីក្រុងមួយទៅទីក្រុងមួយនិងប្រទេសមួយទៅប្រទេសមួយនិងប្រភេទទី2គឺសម្រាប់អ្នកមានចំណូលមធ្យមដែលមិនធ្លាប់បានធ្វើដំណើរពីមុនមកសោះដោយមិនមានលទ្ធភាពទិញសម្បត្តិនៅក្រុមហ៊ុនអាកាសចរផ្សេងទៀតដែលមានតម្លៃថ្លៃហើយអាចងាកមកប្រើប្រាស់សេវាកម្មនិងទិញសម្បត្តិពីក្រុមហ៊ុនអាកាសចរ AASEA បានហើយទីបំផុតបេសកកម្មមួយនេះទទួលបានជោគជ័យលើលប់ដែលតកែវ័យក្មេង Fernandez បានដាក់កំហិតធ្វើយ៉ាងណាកុំឲ្យយន្តហោះនៅទំនេរលើដីឲ្យសោះដោយចាប់ផ្ដើមលក់សម្បត្តិយន្តហោះគឺជាមធ្យមចាប់ពី50ដុល្លារឡើងទៅដែលនេះជាតម្លៃមួយថោកបំផុតហើយបើធៀបទៅនឹងក្រុមហ៊ុនអាកាសចរផ្សេងៗទៀតដែលពេលនោះក៏មានអតិថិជនជាច្រើនចាប់ផ្ដើមស្គាល់ពី AASEA និងអាចធ្វើដំណើរតាមយន្តហោះបានហើយមួយរយៈក្រោយមកនៅឆ្នាំ2002ក្រុមហ៊ុនរៀបនឹងខ្សែធនដែលទិញពីរដ្ឋាភិបាលម៉ាឡេស៊ីមានពន្លឺឡើងវិញក្រោយលោក Tony Fernandez បានយកលុយគាត់ពីក្រុមហ៊ុន Warner Music មកបើកប្រាក់ខែឲ្យបុគ្គលិកដោះស្រាយបំណុលនិងទិញយន្តហោះថ្មីបន្ថែមទៀតដែលក្រុមហ៊ុនលោកចាប់ដើមរកប្រាក់ចំណេញពីការហោះហើរជាលើកដំបូងនៅឆ្នាំ2002ផងដែរពលនៅឆ្នាំ2002បន្ទាប់ពីរកបានប្រាក់ចំណេញមកក្រុមហ៊ុននេះក៏បានបើកមជ្ឈមណ្ឌលទី1របស់ខ្លួននៅទីក្រុងកូឡាឡាំពួរដែលពេលនោះ AASEA បានជះលុយ promotion តម្លៃសម្បត្តិយន្តហោះត្រឹមតែ27សេនប៉ុណ្ណោះហើយទទួលបានជោគជ័យខ្លាំងគេឃើញមានអតិថិជនថ្មីថ្មីនិងដែលមិនធ្លាប់ជិះយន្តហោះសោះក៏លេចវត្តមានឡើងមកកាន់តែច្រើនផងដែរនៅកំឡុងឆ្នាំ2003ក្រុមហ៊ុនអាកាសចរ AASEA បានពង្រីកវិសាលភាពរបស់ខ្លួនបានបើកមជ្ឈមណ្ឌលទី2អាកាសយានដ្ឋានអន្តរជាតិសេណៃនៅទីក្រុងជូហូបារូនិងបន្តបើកជើងហោះហើរត្រង់លើកដំបូងទៅកាន់ទីក្រុងបាងកកប្រទេសថៃនៅឆ្នាំ2003ផងដែរក្រោយជោគជ័យលើការហោះហើរទៅកាន់ប្រទេសថៃនៅឆ្នាំ2004ក្រុមហ៊ុនក៏សម្រេចចិត្តបង្កើតទីស្នាក់ការមួយនៅទីនោះតែម្ដងដែលដាក់ឈ្មោះថា Thai AASEA នឹងទទួលបានការគាំទ្រខ្លាំងពីប្រជាជនក្នុងតំបន់ដែលធ្វើឲ្យលោក Fernandez បានពង្រីកខ្សែជើងហោះហើរបន្ថែមទៀតដែលហោះហើរទៅកាន់សិង្ហបុរីឥណ្ឌូនេស៊ីទីក្រុងម៉ាកាវដែលចាប់ផ្ដើមហោះហើរនៅខែមិថុនាឆ្នាំ2004និងបន្តបេសកកម្មរបស់ខ្លួនកាន់តែធំទៅរហូតអាចសុំការហោះហើរត្រង់ទៅកាន់អាកាសយានដ្ឋានអន្តរជាតិ Siemens នៅចិនដីគោកនិងបង្កើតខ្សែបណ្ដាញធំមួយទៀតគឺហោះហើរទៅកាន់ប្រទេសហ្វីលីពីនដែលពេលនោះផ្ទាល់ក្រុមហ៊ុន AASEA ទទួលបានប្រាក់ចំណេញកាន់ឡើងកាន់តែច្រើនរាល់ឆ្នាំចាប់តាំងពីឆ្នាំ2002មកក្រោយមកនៅខែមេសាឆ្នាំ2005ក្រុមហ៊ុនអាកាសចរមួយនេះបានបើកជើងហោះហើរទៅកាន់ប្រទេសវៀតណាមជាលើកដំបូងនិងចូលមកទីផ្សារប្រទេសកម្ពុជាយើងនៅឆ្នាំ2005នោះដែរ
ដែលពេលនោះហើយស្រុកយើងចាប់ផ្ដើមមានក្រុមហ៊ុនអាកាសចរដែលលក់សម្បត្តិយន្តហោះថោកជាលើកដំបូងសម្រាប់ការធ្វើដំណើរឆ្លងប្រទេសជាពិសេសក្រុមហ៊ុនអេអេសៀបានបន្តពីកម្ពុជាចូលទៅកាន់ប្រទេសប្រ៊ុយណេនិងមីយ៉ាន់ម៉ានៅឆ្នាំ2006ដែលគ្រប់ការហោះហើរទាំងអស់គឺត្រូវធ្វើដំណើរតាមក្រុមហ៊ុនថៃអេអេសៀលុះមកដល់ចុងឆ្នាំ2006ក្រុមហ៊ុនអេអេសៀក៏ត្រូវបានជំនួសដោយក្រុមហ៊ុនក្នុងស្រុកម៉ាឡេស៊ីអែរឡាញដែលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រុមហ៊ុន Fly Asia Express Brand ដែលហេតុផលថាជួបបញ្ហាពាណិជ្ជកម្មសេដ្ឋកិច្ចព្រោះដោយបងប្អូនដឹងហើយកាលពីឆ្នាំ2007វិភពលោកទទួលរងវិបត្តិហិរញ្ញវត្ថុដែលវិបត្តិនេះកើតចេញពីវិស័យហិរញ្ញវត្ថុនៅសហរដ្ឋអាមេរិកទោះបីជាមិនអាចដំណើរការជើងហោះហើរបានក៏លោក Fernandez បានបញ្ចេញផែនការក៏ដូចជាគម្រោង5ឆ្នាំទៅមុខទៀតដែលពេលនោះផែនការ5ឆ្នាំគឺត្រូវពង្រីកជើងហោះហើរទៅកាន់ប្រទេសវៀតណាមឥណ្ឌូនេស៊ីនិងប្រទេសចិនខាងត្បូងរួមមានខុនមីងស៊ីម៉ែននិងសិនចិនជាដើមនិងបន្តទៅប្រទេសឥណ្ឌាជាលើកដំបូងដែលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រុមហ៊ុនអាកាសចរថៃអេអេសៀនិងឥណ្ឌូនេស៊ីហើយអភិវឌ្ឍបន្ថែមនៅទីក្រុងបាងកកប្រទេសថៃនិងរាជធានីចាកាតានៅប្រទេសឥណ្ឌូនេស៊ីជាពិសេសជាមួយជើងហោះហើរថ្មីនេះក្រុមហ៊ុនអេអេសៀមានចំនួនអ្នកធ្វើដំណើរដល់ 13.9 លាននាក់នៅឆ្នាំ2007តែក្រុមហ៊ុនក៏មិនដាររលូនល្អដែរក៏ជួបបញ្ហាបន្តិចបន្តួចនៅឆ្នាំ2007ដោយអ្នកធ្វើដំណើរមកពី The Barrier Free Environment and Accessible Transportation Group បានចេញមកតវ៉ាថាក្រុមហ៊ុនអាកាសចរ AAsia បានរើសអើងជនពិការដែលធ្វើការ booking តាម online ដែលពេលនោះនាយកប្រតិបត្តិក៏ចេញមកថាក្រុមហ៊ុនមិនទាន់បានគិតរឿងនេះនៅឡើយទេសម្រាប់អ្នកធ្វើដំណើរដែលជារទេះរុញតែក្រុមយ៉ាងក៏ស្ងប់ស្ងាត់ទៅវិញដែលបញ្ហាក៏អាចដោះស្រាយបានលុះមកដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2008ជើងហោះហើរថ្មី106ត្រូវបានដាក់បញ្ចូលបន្ថែមទៅក្នុងបញ្ជីដែលមាន60រួចមកហើយហើយវាក៏ជាពេលដែលសេដ្ឋកិច្ចដំណើរការស្រួលក្រុមហ៊ុនក៏បានសុខសាន្តដឹកអ្នកដំណើរទៅកាន់ប្រទេសល្បីៗកាន់តែច្រើនហើយអត្រានៃអ្នកធ្វើដំណើរតាមអេអេសៀក៏មានកាន់តែច្រើនឡើងរហូតដល់ឆ្នាំ2011ក្រុមហ៊ុនក៏បានបង្កើតសម្ព័ន្ធជាមួយក្រុមហ៊ុនអាកាសចរ Malaysia Airlines ដើម្បីពង្រីកក្រុមហ៊ុនបន្ថែមតាមរយៈការផ្លាស់ប្តូរភាគហ៊ុនតែក៏ត្រូវបានរដ្ឋាភិបាលម៉ាឡេស៊ីមិនយល់ព្រមលើរឿងនេះឡើយហើយក្រុមយ៉ាងត្រូវទុកជាមូខៈលុះដល់ឆ្នាំ2013អេអេសៀទទួលបានលាភទូនជាច្រើនដែលនៅឆ្នាំ2013បន្ទាប់ពីបូកសរុបលទ្ធផលហើយគឺទទួលបានប្រាក់ចំណេញរហូតដល់ 168% បើធៀបទៅនឹងឆ្នាំ2012ព្រោះឆ្នាំ2012កន្លងទៅក្រុមហ៊ុនទទួលបានប្រាក់ចំណេញសុទ្ធ 350.65 លានរីងហ្គីតដែលស្មើនឹង 114.8 លានដុល្លារទោះបីពេលនោះតម្លៃប្រេងឥន្ធនៈកើនឡើង 1% ក៏ដោយក៏ក្រុមហ៊ុនរកបានប្រាក់ចំណេញ 188,000 លានរីងហ្គីតសម្រាប់ឆ្នាំ2012ដែរបន្ទាប់ពីមានលុយពេញដៃរួចមកលោក Tony Fernandez ដែលតំណាងដោយក្រុមហ៊ុន AAsia បានដាក់ពាក្យស្នើសុំទៅកាន់ក្រុមប្រឹក្សាភិបាលជំរុញការវិនិយោគនៅប្រទេសឥណ្ឌាតាមរយៈដៃគូរបស់ខ្លួន AAsia Investment Limited ដែលនៅក្នុងនោះ AAsia បានស្នើសុំភាគហ៊ុន 49% ដែលមានន័យថាចាំតែទទួលលុយចំណេញបន្តព្រោះនៅក្នុងក្បួនវិនិយោគគឺ 50+1 បើក្រុមហ៊ុនណាកាន់កាភិហ៊ុន 49% មានន័យថាជាអ្នកចាំតែទទួលផលទោះបីជាក្រុមហ៊ុនខាតឬក៏ចំណេញក៏ដោយដែលអ្នកដែលកាន់កាភ 51% គឺមានសិទ្ធិលើការសម្រេចចិត្តនិងកាន់កាប់តំណែងជា CEO ប្រធានក្រុមហ៊ុនដែល 49% នេះគឺស្នើសុំពីក្រុមហ៊ុន Sister in the Airline ដែលក្រុមហ៊ុន AAsia ស្នើសុំវិនិយោគជាមួយទឹកប្រាក់ប្រមាណ50លានដុល្លារអាមេរិកហើយក៏ត្រូវបានរដ្ឋាភិបាលឥណ្ឌាអនុម័តផងដែរនៅឆ្នាំដដែលក្រុមហ៊ុនក៏បានសម្រេចចិត្តប្រតិបត្តិការនៅទីក្រុងឈៀនណៃដែលពេលនោះបានពង្រីកបណ្ដាញរបស់ខ្លួនទៅទូទាំងប្រទេសឥណ្ឌាខាងត្បូងហើយពេលនោះក្រុមហ៊ុនអាកាសចរ AAsia ក៏ទទួលបានជ័យលាភីជួបជាក្រុមហ៊ុនអាកាសចរដែលមានតម្លៃសម្បត្តិធូរថ្លៃបំផុតលើពិភពលោករយៈពេល6ឆ្នាំចាប់តាំងពីឆ្នាំ2006មកប្រវត្តិសាស្ត្រថ្មីចាប់ផ្ដើមផ្លាស់ប្ដូរមុខមាត់ក្រុមហ៊ុនអាស៊ីមួយនេះឲ្យកាន់តែខ្លាំងក្លាឡើងលើឆាកអន្តរជាតិដែលនៅឆ្នាំ2019ក្រុមហ៊ុនក៏សម្រេចចិត្តធ្វើរឿងធំមួយគឺបើកភោជនីយដ្ឋានដំបូងរបស់ខ្លួនដែលបម្រើសេវាកម្មម្ហូបអាហារលើយន្តហោះទៅកាន់កូឡាឡាំពួរដែលបន្តរហូតមកដល់សប្ដាហ៍នេះហើយសម្រាប់បងប្អូនណាដែលបានជិះយន្តហោះអេស៊ីប្រកាសថាជាធ្លាប់បានសាមហូបអាហាររបស់ក្រុមហ៊ុនអាកាសចរមួយនេះលើយន្តហោះមិនខានហើយបើយើងបន្តមកដល់ឆ្នាំ2020ក្រុមហ៊ុនបានខកខានធ្វើរឿងធំមួយគឺមិនបានបញ្ជាទិញយន្តហោះខ្នាតធំ Airbus 320 neo ចំនួន6គ្រឿងដែលបានផលិតរួចរាល់សម្រាប់ក្រុមហ៊ុន AAsia នោះទេព្រោះតែពេលនោះពិភពលោកជួបបញ្ហាជំងឺ Coronavirus ឬក៏ COVID-19 ដែលពេលនោះហើយជើងហោះហើរត្រូវផ្អាកទាំងស្រុងគ្រប់ប្រទេសលើកលែងតែការធ្វើដំណើរដែលបាក់សាំងតាមបណ្ដាប្រទេសនីមួយៗនោះទេដែលទទួលបានការអនុញ្ញាតរហូតមកដល់ខែកញ្ញាឆ្នាំ2021ក្រុមហ៊ុនផលិតយន្តហោះ Airbus បានយកព្រមតាមសំណើរបស់ក្រុមហ៊ុន AAsia បានកាត់បន្ថយតម្លៃនិងចរចាលើកិច្ចសន្យាចំនួន10,000,000 ដុល្លារអាមេរិកឡើងវិញ
ដែលបន្តលោកយន្តហោះឲ្យក្រុមហ៊ុន AAC ដដែលតែមិនមានការពិន័យណាមួយឡើយនឹងចូលមកដល់ខែតុលាឆ្នាំ2021គ្រប់យ៉ាងបានប្រសើរឡើងវិញច្រើនអត្រានៃអ្នកឆ្លងជំងឺ COVID-19 ក៏បានកាត់បន្ថយរដ្ឋាភិបាលម៉ាឡេស៊ីបានបើកជើងហោះហើរអន្តរជាតិឡើងវិញដែលជាឱកាសបើកផ្លូវម្ដងទៀតឲ្យបុគ្គលិកមានសង្ឃឹមចូលធ្វើការវិញនៅប្រទេសជាតិក៏មានសេដ្ឋកិច្ចឈប់នៅត្រឹងដូចមុនដែលបន្តហោះហើរដល់ថ្ងៃទី3ខែមករាឆ្នាំ2022នេះក្រុមហ៊ុនអាកាសយោអេស៊ីបានស្នើសុំបដូរឈ្មោះសាជីវកម្មរបស់ខ្លួនទៅជា Capital A វិញហើយការស្នើសុំបដូរឈ្មោះនេះក៏មានការអនុម័តដោយក្រុមហ៊ុនម៉ាឡេស៊ីហៅកាត់ថា ASM រហូតមកដល់ថ្ងៃទី28ខែមករាឆ្នាំ2022ដដែលក្រុមហ៊ុនបានបដូរឈ្មោះសាជីវកម្មរបស់ខ្លួនពី AAC Group BHD ទៅជា Capital A BHD ហើយទោះបីជាក្រុមហ៊ុនបដូរឈ្មោះសាជីវកម្មក៏ដោយក៏ក្រុមហ៊ុននៅតែប្រើប្រាស់យីហោអាជីវកម្ម AAC ដដែលរហូតមកដល់ពេលនេះហើយនៅថ្ងៃទី9ខែធ្នូឆ្នាំ2022ក្រុមហ៊ុនអាកាសយោ AAC បានសម្រេចចិត្តចុះហត្ថលេខានឹងប្រកាសជាផ្លូវការបង្កើនក្រុមហ៊ុន AAC Cambodia ដែលធ្វើឡើងនៅទីក្រុងភ្នំពេញហើយកម្ពុជាក៏ជាប្រទេសទី5ក្នុងតំបន់អាស៊ីដែលមានទីស្នាក់ការរបស់ក្រុមហ៊ុនអាកាសយោម៉ាឡេស៊ីមួយនេះហើយក្រុមហ៊ុនក្រុងនឹងចាប់ផ្ដើមដំណើរការជើងហោះហើរនៅកម្ពុជាចាប់ពីឆ្នាំ2023ខាងមុខឆាប់ៗហើយហើយយើងក៏សង្ឃឹមថាថ្ងៃអនាគតទៅនឹងមានក្រុមហ៊ុនជាច្រើនទៀតមករកស៊ីនៅកម្ពុជាយើងកាន់តែច្រើនអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលមើលវីដេអូមួយនេះដល់ចប់បើមានកន្លែងណាមួយខុសទោះសូមខមមិននៅខាងក្រោមឲ្យខ្ញុំបានដឹងផងហើយបើចូលចិត្តកុំភ្លេចជួយ like និង share ដើម្បីខ្ញុំមានកម្លាំងចិត្តស្រាវជ្រាវវីដេអូចំណេះដឹងផ្សេងៗទៀតមកចែកជូនបងប្អូនទាំងអស់គ្នាអរគុណពីខ្ញុំមករាជួបគ្នានៅវីដេអូក្រោយ។